តាមបានហើយអោះ ទៅ ហើយណា ហើយមួយ おはようございますតោះថ្ងៃនេះយើងបន្តពាក្យគឺ犬が怪我したឆ្កែវាអឺមានរបួស 会いますជួបអញ្ចឹងជីកូននេះ 会いますជួបគ្រោះថ្នាក់ចរាចរណ៍នឹងនៅក្នុងមេរៀនហ្នឹងគឺវាវិលពាក្យដេញគ្នាហ៎ឥឡូវជីកូននេះ 会いますជួបជួបគ្រោះថ្នាក់ចរាចរណ៍ហើយតមក ぶつかりますបុក 車にぶつかりますឡានបុកឡានបុកហើយមិនទៀតគឺ 怪我しますឡានបុកហើយគឺវាមានរបួស 犬が怪我しますអញ្ចឹងការមានរបួសតបពីមានរបួសត្រូវធ្វើត្រូវធ្វើម៉េចគឺ 運びますណាហាជីដឹកឬក៏ជញ្ជូន 運びますទៅដឹកជញ្ជូនឬក៏នាំទៅ 犬をអឺយកឆ្កែទៅយកឆ្កែទៅដឹកឆ្កែទៅអ連れて行きますនាំនេះនាំទៅ犬を連れてえます連れてきますនាំឆ្កែទៅ犬を連れてきますនាំឆ្កែទៅតមកទៀតគឺអ្នកណាគេគឺម៉ែមកទទួលមើលគេមកទទួល子供を迎えますមកទទួលកូនហើយទទួលហើយមកទៀតអឺយកទទួលទៅណាគឺ送りますយកទៅអឺ 連れて行きますនាំទៅសំទោសអឺ連れて行きますនាំទៅនាំទៅនេះយើងមកពីមកគេមកហើយ連れて行きますនាំទៅអញ្ចឹង犬を連れて行きますនាំឆ្កែទៅហើយនាំទៅនាំទៅណាម៉ែគឺត្រូវមកជូនទៅ送りますជូនទៅ病院へ送りますជូនទៅពេទ្យហ្នឹងទៅហ៎見ますមើលតែនៅក្នុងភាសាពេទ្យគេថាពិនិត្យ犬医者が犬を見ますដែលជាបណ្ឌិតពិនិត្យមើលឆ្កែអមើលហើយមើលមិនទៀតអ入院しますឆ្កែបុកគ្រោះថ្នាក់ចរាចរណ៍អញ្ចឹង入院しますចូលពេទ្យすぐに入院しますចូលពេទ្យភ្លាមភ្លាមចូលពេទ្យហើយព្យាបាលឲ្យហើយមិនវិញគឺ治りますជាយើង犬が治りますអញ្ចឹងក្រោយពីជាហើយយ៉ាងម៉េចទៅគឺ退院します退院しますចេញពីពេទ្យអ犬អឺខ្ជោខ្ជោ退院しますថ្ងៃហ្នឹងគឺចេញពីពេទ្យហើយបន្ទាប់ពីចេញពីពេទ្យទៅធ្វើម៉េចគឺ頼みますវាថាពឹងពាក់ឱកាសនេះ頼みますនៅពឹងពាក់លើម្ដាយអញ្ចឹងពឹងពាក់ឲ្យមកយកតទៀតគឺやりますវាថាឲ្យអឺ餌をやりますឲ្យឲ្យឲ្យចំណីឆ្កែ飼いますគឺចិញ្ចឹមចិញ្ចឹមហើយវាមានពាក្យដូចគ្នាគឺ世話を世話しますថាមើលថែឬក៏ចិញ្ចឹម犬を世話しますចិញ្ចឹមឆ្កែ bye bye ឬចិញ្ចឹមឆ្កែហ្នឹងពាក្យគ្រោះថ្នាក់បែប